ពេលចង់ scan QR code បាញ់លុយម្ដងនៅចូល app bank វាយលេខកូដជាច្រើនដំណាក់កាលមែនទេឈប់ធ្វើបែបហ្នឹងទេទៅថ្ងៃនេះខ្ញុំនឹងប្រាប់ពី technique មួយគ្រាន់តែចុចមួយ click គឺអាចបើក scan QR code ឬក៏បើក QR code ឲ្យគេ scan បានយ៉ាងងាយតែម្ដងហើយវិធីសាស្ត្រនោះគឺងាយមិនថាអ្នកទាំងអស់គ្នាប្រើ iPhone ឬក៏ Android ឡើយអញ្ចឹងកុំឲ្យខាតពេលយូរតោះខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាឥឡូវនេះទី1គឺអ្នកទាំងអស់គ្នាស្វែងរកជាមួយនឹង app bank របស់អ្នកទាំងអស់គ្នានៅលើទូរស័ព្ទដៃរបស់អ្នកទាំងអស់គ្នាមកបន្ទាប់មកគឺចុចទៅលើ app ហ្នឹងឲ្យជាប់អញ្ចឹងអ្នកទាំងអស់គ្នានឹងឃើញជាមួយនឹង shortcut 2គឺទី1គឺ scan QR code និងទី2គឺ ABA QR code ទី1គឺសម្រាប់ scan បង់លុយឲ្យគេអញ្ចឹងណាហើយចំពោះទី2នោះគឺអ្នកទាំងអស់គ្នាចុចឲ្យជាប់ដូចគ្នានឹងឃើញជាមួយនឹង QR code ដើម្បីឲ្យគេ scan ផ្ញើប្រាក់ឲ្យអ្នកទាំងអស់គ្នាប៉ុន្តែមួយទៀតបើសិនជាអ្នកទាំងអស់គ្នាមិនចង់ឲ្យចុចបែបហ្នឹងទេគឺអ្នកទាំងអស់គ្នាអាចចុចទៅលើ app ABA អ្នកទាំងអស់គ្នាជាប់មកហើយចុចទៅលើ shortcut នឹងឲ្យជាប់អ្នកទាំងអស់គ្នាអាចអស់វាមកដាក់នៅលើអេក្រង់ទូរស័ព្ទអ្នកទាំងអស់គ្នាបាននេះក៏ដូចគ្នាដែរអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាចង់ scan QR code លើក្រោយគ្រាន់តែចុចទៅលើសញ្ញា shortcut ហ្នឹងទៅគឺវា load ចូល scan តែម្ដងហើយបើសិនជាចង់ឲ្យគេ scan QR code បង់លុយឲ្យយើងគ្រាន់តែចុចជាមួយនឹងQR code ឲ្យគេផ្ញើលុយឲ្យយើងមកឥឡូវអ្នកទាំងអស់គ្នាឃើញអត់គឺវាលឿនជាងមុនមែនតើនៅពេលដែលអ្នកទាំងអស់គ្នាចង់ scan QR code មិនចាំបាច់ឲ្យអ្នកលក់រងចាំយូរអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាគិតថា technique នេះអ្នកទាំងអស់គ្នាទើបតែនឹងដឹងសូមកុំភ្លេចចុច like និង follow ម្នាក់មួយហើយកុំភ្លេច share ទៅកាន់មិត្តភ័ក្តិអ្នកទាំងអស់គ្នាឲ្យបានដឹងផងអរគុណសម្រាប់ការទស្សនា